ជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលកំពុងតែស្ដាប់នៅវីដេអូមួយនេះសំណួររបស់បងប្អូនយើងគាត់បានខមមិនថាលោកគ្រូខ្ញុំមានបញ្ហាផ្លូវចិត្តរឿងបេះដូងតើខ្ញុំត្រូវធ្វើដូចម្តេចដើម្បីបំបត្តិវាបានអញ្ចឹងតកតើងទៅជាមួយនឹងបញ្ហាផ្លូវចិត្តវាស្រដៀងគ្នាដែលវាធ្វើឲ្យយើងខូចចិត្តមានបញ្ហាទៅបានរឿងបេះដូងប្រហែលជាទំនោរទៅរករឿងស្នេហាដែលគាត់ជួបនៅបញ្ហាណាមួយដែលធ្វើឲ្យគាត់ពិបាកចិត្តអញ្ចឹងរាល់បញ្ហាផ្លូវចិត្តវាស្រដៀងគ្នានោះគឺខ្ញុំចង់បានន័យថានៅពេលដែលយើងរំពឹងទុកនៅអ្វីមួយយើងចង់បាននៅអ្វីមួយយើងគិតឲ្យវាទៅជាយ៉ាងនេះបែរជាលទ្ធផលវាទៅផ្សេងពីអ្វីដែលយើងបានគិតដូច្នេះហើយយើងខូចចិត្តយើងតូចចិត្តយើងអន់ចិត្តវាធ្វើឲ្យយើងមានបញ្ហាអញ្ចឹងតកតឹងទៅជាមួយចិត្តដោយសារតែបញ្ហាបេះដូងនេះគឺវាកើតឡើងដោយលោភៈលោភៈគឺសេចក្តីលោភលន់អញ្ចឹងអាលោភៈហ្នឹងវាធ្វើឲ្យយើងបង្កើតបានទៅជារឿងនេះរឿងនោះចង់បានយ៉ាងនេះចង់បានយ៉ាងនោះហើយដល់ពេលអត់បានដូចចិត្តវានឹងកើតទុកពិបាកនៅក្នុងខ្លួនយើងរឿងស្នេហារឿងបេះដូងក៏ដូចគ្នាយើងស្រឡាញ់គេយើងចង់ឲ្យគេស្រឡាញ់យើងវិញចង់ឲ្យគេយកចិត្តទុកដាក់ជាមួយយើងចង់ឲ្យគេឆ្លើយតបនៅអ្វីដែលយើងចង់ចង់ឲ្យគេធ្វើយ៉ាងនេះយ៉ាងនោះជាមួយយើងសុទ្ធតែជារឿងចង់របស់យើងទាំងអស់សុទ្ធតែជាផ្លូវចិត្តរបស់យើងទាំងអស់ពេលខ្លះគេព្រមធ្វើតាមយើងគេនៅស្រឡាញ់យើងគេនិយាយជាមួយយើងតាមអ្វីដែលយើងត្រូវការយើងចង់បានពាក្យផ្អែមល្ហែមសម្ដីនៃការសន្ទនាគ្នាក៏ផ្អែមល្ហែមប៉ុន្តែដល់ចំណុចមួយដែលគេបដូរចិត្តពីយើងគេឈប់ស្រឡាញ់យើងគេលែងខ្វល់ជាមួយយើងគេមិនចង់តាក់ទងយើងទៀតគេមិនចំណាយពេលជាមួយយើងហើយយើងក៏ខូចចិត្តហើយយើងក៏បានបន្ទោសគេថាជាមនុស្សសាវ៉ាអីជាដើមទៅជាមនុស្សអាក្រក់អីជាដើមទៅជាមនុស្សមានចិត្តប្រែប្រួលអីជាដើមទៅប៉ុន្តែដោយធាតុពិតរបស់ចិត្តគឺវាប្រែប្រួលវាប្រែប្រួលមិនថាតែចិត្តទេសូម្បីតែរឿងទាំងអស់នៅក្នុងលោកគឺវាមានការប្រែប្រួលជាធម្មតាហើយមិនចម្លែកទេដែលចិត្តរបស់គេប្រែប្រួលនោះសូម្បីតែចិត្តរបស់យើងក៏ប្រែប្រួលដែរហើយចំពោះការគ្រប់គ្រងវិញយើងមិនអាចគ្រប់គ្រងឲ្យគេនៅតែស្រឡាញ់យើងផ្ដល់នៅអ្វីដែលគេធ្លាប់ផ្ដល់ឲ្យពីមុនមកឲ្យយើងมันអាចគ្រប់គ្រងបានទេសូម្បីតែចិត្តរបស់យើងផ្ទាល់ដែលយើងហៅថាជាចិត្តរបស់ខ្លួនឯងនេះក៏យើងមិនអាចគ្រប់គ្រងបានដែរចោះទម្រាំតែចិត្តអ្នកដទៃមាត់របស់យើងដែលយើងនិយាយទៅនេះយើងក៏មិនអាចគ្រប់គ្រងបានចោះទម្រាំតែមាត់អ្នកដទៃកាយវិការអ្នកដទៃអញ្ចឹងយើងរឹតតែមិនអាចគ្រប់គ្រងបានអញ្ចឹងយើងត្រូវត្រឡប់គិតមកវិញថាអ្នកដែលគេធ្វើឲ្យយើងមានបញ្ហានោះបញ្ហារឿងបេះដូងរឿងផ្លូវចិត្តហ្នឹងគឺយើងមិនអាចទៅគ្រប់គ្រងគេបានទេយើងមិនអាចសុំឲ្យគេធ្វើឲ្យដូចនៅអ្វីដែលយើងចង់បាននោះទេដែលព្រោះថាសូម្បីតែខ្លួនឯងក៏យើងមិនអាចឲ្យខ្លួនឯងទទួលបានឲ្យខ្លួនឯងធ្វើនៅអ្វីដែលខ្លួនឯងចង់បានផងដែរនោះហើយអារឿងបញ្ហានេះថ្នាំសម្រាប់ព្យាបាលវាគឺគំនិតចំណេះដឹងនឹងមួយនឹងពេលវេលាផងដែរ
យើងមើលព្រះអាទិត្យនៅពេលដែលវារះឡើងពីខាងកើតដំបូងគឺវាភ្លឺតិចៗកម្ដៅតិចៗដល់ពេលវារះចុះដល់ថ្ងៃត្រង់កម្ដៅក៏កាន់តែខ្លាំងពន្លឺក៏កាន់តែខ្លាំងប៉ុន្តែដល់ពេលវារះអស់គឺថ្ងៃត្រង់នឹងឯងវាក្ដៅខ្លាំងបំផុតហើយនឹងភ្លឺខ្លាំងបំផុតវាគង់តែមានពេលជ្រេទៅវិញវាគង់តែមានពេលអស់ស្ដង់គុតទៅវិញបន្ថយកម្ដៅទៅវិញយ៉ាងណាមិញរឿងដែលយើងពិបាកចិត្តរឿងដែលយើងឈឺចាប់មានបញ្ហាវាគង់តែយូរយូរទៅពេលដែលវាឈឺអស់នៅពេលដែលវាមានបញ្ហាអស់ធម្មពលរបស់វាវានឹងកាន់តែថយទៅហើយយើងត្រូវគួបផ្សំទៅជាមួយនឹងគំនិតដែលយើងគួរគិតពិចារណានៅក្នុងជីវិតរបស់យើងសពថ្ងៃហ្នឹងវាប្រៀបបីដូចជាថ្នាំដែលយើងត្រូវដាក់ព្យាបាលផ្លូវចិត្តរបស់យើងផងហើយយើងត្រូវតមនៅទង្វើខ្លះយើងត្រូវតមនៅបញ្ហាខ្លះដើម្បីកុំឲ្យរបួសនឹងវាឈឺឡើងវិញអញ្ចឹងគំនិតដែលអាចជួយព្យាបាលដួងចិត្តរបស់យើងនេះបានគឺយើងត្រូវគិតអប់រំចិត្តខ្លួនឯងថាយើងមិនអាចចង់ឲ្យអ្នកដទៃធ្វើតាមអ្វីដែលយើងចង់បាននោះទេខ្លួនប្រានគេចិត្តគេគឺគេជាអ្នកគ្រប់គ្រងយើងគ្រប់គ្រងចិត្តខ្លួនឯងយើងមិនអាចបង្គាប់បញ្ជាចិត្តឲ្យធ្វើទៅតាមអ្វីដែលយើងចង់បានគ្រប់បែបយ៉ាងផងចោះទម្រាំឯអ្នកដតីហើយណាមួយអាការប្រែប្រួលនឹងវាជារឿងធម្មតារបស់ចិត្តជារឿងប្រែប្រួលធម្មតារបស់សភាវៈគ្រប់ទាំងអស់គឺវាតែងតែមានការប្រែប្រួលហើយអាការដែលយើងស្រឡាញ់នេះយើងពេញចិត្តនឹងអ្វីមួយវាជារឿងធម្មតាដែលធ្វើឲ្យយើងកើតទុក្ខជាមួយវាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រាប់ហើយថាចិត្តក្តៅអន្តេះអន្តែងចិត្តមួម៉ងសោកសៅចិត្តនៅមិនសុខគឺវាកើតចេញអំពីការស្រឡាញ់នឹងឯងហើយបើយើងអស់នៅក្តីស្រឡាញ់នឹងហើយចិត្តរបស់យើងក៏នឹងស្ងប់ទៅតាមនឹងដែរការស្រឡាញ់ដែលព្រះអង្គសម្ដែងមកនេះគឺផ្ដោតសំខាន់ទៅលើចិត្តស្រឡាញ់ដែលប្រកបដោយលោភៈគឺចង់ឲ្យគេខ្លាចជារបស់យើងចង់យ៉ាងនេះចង់យ៉ាងនោះអាហ្នឹងគឺលោភៈដែលចង់ឲ្យខ្លួនឯងបាននៅសេចក្តីសុខប៉ុន្តែបើយើងស្រឡាញ់ដោយក្តីមេត្តាអាហ្នឹងផ្ទុះបីជាយ៉ាងណាក៏វាមិនអាចធ្វើឲ្យប៉ះពាល់ដល់ចិត្តរបស់យើងបានដែរឧទាហរណ៍យើងស្រឡាញ់សត្វមាន់ស្រឡាញ់សត្វជ្រូកស្រឡាញ់សត្វទាប៉ុន្តែយើងចិញ្ចឹមវាដើម្បីចង់បានផលប្រយោជន៍ពីវាវិញដូចជាយើងចង់បានសាច់វាយកទៅលក់យើងចង់កាប់សាច់វាធ្វើជាម្ហូបអាហារយើងចិញ្ចឹមវាដាក់ចំណីឲ្យវាស៊ីមើលថែវាខ្លាចវាឈឺប៉ុន្តែក្នុងលក្ខណៈមួយគឺខ្លាចវាស្រកសាច់ចង់ឲ្យវាឆាប់ធំដើម្បីឆាប់បានលក់អានោះផ្សេងប៉ុន្តែនៅពេលដែលសត្វនោះវាឈឺសត្វនោះវាងាប់យើងក៏កើតទុក្ខជាមួយវាដោយសារតែយើងជាប់ចំពាក់ជាមួយសត្វទាំងអស់នោះយើងចង់បានវាប្រកបដោយលោភៈប៉ុន្តែបើមួយវិញទៀតសត្វដូចគ្នាដែលយើងចិញ្ចឹមដែលយើងចង់ឲ្យវារស់នៅជាមួយយើងដោយល្អប្រកបដោយក្តីមេត្តាចិញ្ចឹមវាថែរក្សាវាខ្លាចវាឈឺដូចគ្នានៅពេលដែលវាងាប់ទៅយើងក៏មិនបានទៅកើតទុក្ខខ្លាចលក់មិនដាច់ខ្លាចមិនអាចយកវាទៅលក់បានថ្លៃអីដូចសត្វដែលយើងចិញ្ចឹមដើម្បីធ្វើអាជីវកម្មបានដែរអាចចង់មានអ្នកខ្លះចិញ្ចឹមសត្វដោយក្តីស្រឡាញ់មិនចង់យកទៅលក់មិនចង់អីទេចុះមិនក៏ពេលសត្វនោះវាងាប់មិនក៏យើង
សោកស្ដាយមិនក៏យើងកើតទុកដែរអាហ្នឹងហើយដែលថាយើងចិញ្ចឹមវាដោយក្តីស្រឡាញ់មិនចង់បានវាយកទៅលក់ទេប៉ុន្តែក៏វានៅជាប់ជំពាក់ជាមួយនឹងលោភៈគឺចិញ្ចឹមវាដើម្បីឲ្យវារស់នៅជាមួយយើងនឹងក្នុងលក្ខណៈចង់ឲ្យខ្លួនឯងបានក្តីសុខចង់ទៀមទាគុណតម្លៃណាមួយចាញ់ពីសត្វនឹងដូចគ្នាដូចជាយើងចិញ្ចឹមសត្វឆ្កែដែលយើងស្រឡាញ់ហើយវាងាប់ទៅយើងកើតទុកនោះគឺដោយសារតែយើងជាប់ជាមួយវាបើសិនតែជីវៈនៅរស់ទៅវាអាចផ្ដល់ក្តីសុខឲ្យយើងយ៉ាងនេះយ៉ាងនោះស្និទ្ធស្នាលខ្លះដូចជាមិត្តភក្តិអីចឹងទៅវាតែងតែបលែងលេងជាមួយយើងជាដើមហ្នឹងទៅនៅពេលដែលយើងជាប់យើងចង់បានអស់ហ្នឹងពីវាអាហ្នឹងក៏យើងឈ្មោះថាជាភាពចង់បានដែរនៅពេលដែលយើងចង់បានរឿងហ្នឹងពីគេរឿងហ្នឹងពីសត្វនៅពេលដែលសត្វងាប់វាលែងផ្ដល់អារបស់ដែលយើងចង់បានហ្នឹងឲ្យយើងទៀតយើងក៏កើតទុកយ៉ាងណាមិញវិបត្តិផ្លូវចិត្តភាកច្រើនគឺវាកើតឡើងដោយរឿងហ្នឹងយើងចង់បានរបស់ហ្នឹងប៉ុន្តែរបស់ហ្នឹងវាអត់បានដូចអ្វីដែលយើងកើតទុកយើងកើតទុកសេចក្តីស្នេហាសេចក្តីស្រឡាញ់នៅពេលដែលយើងស្រឡាញ់យើងខ្លួនឯងគឺតាមពិតទៅចង់ឲ្យតែខ្លួនឯងសុខចង់ឲ្យតែខ្លួនឯងសប្បាយរីករាយនឹងឯងអាហ្នឹងបើយើងពិនិត្យមើលចិត្តខ្លួនឯងមែនទែនយើងចង់ឲ្យគេយកចិត្តទុកដាក់ជាមួយយើងអាហ្នឹងសួរថាដើម្បីអីដើម្បីតែយើងដដែលហ្នឹងយើងចង់ឲ្យគេនិយាយពាក្យល្អៗជាមួយយើងដោយសារអីដោយសារតែយើងខ្លួនឯងដដែលអញ្ចឹងគ្រប់កាយវិការដែលយើងធ្វើទៅតាក់ចិត្តគេដើម្បីឲ្យគេតបនឹងក្តីស្រឡាញ់មកដល់យើងវិញគឺដើម្បីតែខ្លួនឯងដើម្បីចង់ឲ្យខ្លួនឯងយ៉ាងនេះចង់ឲ្យខ្លួនឯងយ៉ាងនោះដើម្បីមានក្តីសុខប៉ុន្តែដល់តែពេលដំណាក់កាលមួយដែលអត់បានដូចចិត្តវាក៏កើតទុក្ខហើយយើងត្រូវតែព្យាបាលវាដោយគិតថាយើងមិនអាចទៅគ្រប់គ្រងចិត្តរបស់គេបានទេសូម្បីតែចិត្តខ្លួនឯងពេលខ្លះយើងគ្រប់គ្រងមិនបានផងដែរនោះអញ្ចឹងប៉ណ្ណឹងចោះនេះគ្រាន់តែជាការចែករំលែកមួយសង្ឃឹមថាអាចយកទៅប្រើបានជាប្រយោជន៍ខ្លះខ្លះវាគ្រាន់តែជាការចែករំលែកប៉ុណ្ណោះមិនមែនជាវាគ្មិនមិនមែនជាគ្រូបង្រៀនមិនមែនជាអ្នកបង្ហាត់បង្ហាញអីទេសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងហើយបងប្អូនអាចជួយបញ្ចេញជាគំនិតយោបល់តាមរយៈ comment ជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា